្នាំសរសៃសម្រាប់ឱសថបុរាណចម្រើនសុខភាពខ្មែរបុរាណយើងលោកជាបាលជំងឺសរសៃផ្លោះក្រិចឬក៏សរសៃកប់ច្រឡោឬក៏សលាក់ឆ្អឹងអីទាំងអស់ហ្នឹងលោកប្រើរុក្ខជាតិជាឱសថដែលលោកប្រើសំបកថ្កូវសំបករលួសយកទៅកាប់ច្រាមហាលថ្ងៃស្ងួតយកស្ងោរហូបហើយថ្នាំនេះក៏កបជាមួយនឹងជំងឺខ្វាក់មាន់និងពិសេសណាស់សម្រាប់ស្ត្រីដែលឆ្លងទន្លេហើយហូបទៅធ្វើឲ្យសាច់ចាំសាច់ស្អាតផងដែរ